បាទជំរាបសួរសួស្តីអ្នកនាងខ្ញុំបាទសិទ្ធុនវិលមកកាន់វីដេអូថ្មីមួយទៀតហើយដែលនិយាយតទៅទៅនឹងការតឡើងកឡូក្នុងរយៈពេល90ថ្ងៃ30ថ្ងៃតឡើងកឡូហើយយើងឡើងមកប៉ុណ្ណាចាំមានតាមដានទាំងអស់គ្នាហើយ60ថ្ងៃទៀតយើងតម្លាក់ឥឡូវទៅថ្ងៃទី7ថ្ងៃទី7ក៏ប៉ុន្តែថ្ងៃនេះខ្ញុំអត់បានហាត់ទេដោយសារមិនស្រមិញថ្ងៃទី7ថ្ងៃនេះថ្ងៃយើងសម្រាប់ចឹងសាច់ដុំយើងអាចហាត់រាល់ថ្ងៃបានទេតែការមានពេលវេលាវិស្មៈដែរបើដូចតែយើងធ្វើការដែរណាតែយើងធ្វើការរាល់ថ្ងៃខ្លាំងពេកអត់មានពេលសម្រាប់ stress បែកផ្សែងហើយហើយយើងរៀនក៏ចឹងដែររៀនគិតតែពីរៀនអត់មានពេលសម្រាប់អត់មានពេលលំហែគួរក្បាលគិតរឿងរៀនពេកអាចធ្វើយើងឈឺដែរពេលខ្លះវាចឹងចឹងសាច់ដុំដូចគ្នាយើងមិនមែនតែជិតតែលើកអាចតែមានកម្លាំងចិត្តចង់ជាធ្វើបានជាធ្វើពេលយើងធ្វើខ្លាំងពេកអាចអលិកសាច់ដុំមិនដែរចឹងយើងមានលក្ខខណ្ឌមកវាដែរយើងត្រូវតែសម្រាក់ឲ្យបានគ្រប់គ្រាន់ដើម្បីយើងឲ្យសាច់របស់យើងបានឆាប់រីកធំធាត់ពេលដែលយើងសម្រាក់អាសាច់ដុំដែលយើងហាត់តែប្រហែលទៅជួសជុលនៅពេលដែលយើងសម្រាក់ហ្នឹងហើយថ្ងៃដែលសម្រាក់ហ្នឹងហើយជាថ្ងៃដែលយើងត្រូវតែញ៉ាំឲ្យបានល្អឃ្លីនឲ្យបានល្អចំណីអាហារដែលយើងញ៉ាំហើយទៅពើសាច់ដុំដែលយើងកំពុងទៅជួសជុលដូចខ្ញុំហាត់ជើងយើងដូចជា4ថ្ងៃ5ថ្ងៃថ្ងៃនេះហើយនៅតែឈឺដល់ហើយអូខេចឹងវិលវិញនៅពាក់ព័ន្ធជាមួយនឹងវីដេអូរបស់យើងថ្ងៃនេះគឺយើងឆ្លៅនឹងសំណួររបស់គាត់សិនហើយខ្ញុំអត់បានហាត់ទេក៏ប៉ុន្តែវាចិត្តគាត់ហាត់ដោយសារតែវាចិត្តគេមុនលវលទៅឈៀងអត់បានហាត់ដល់ពេលជាងថ្ងៃនេះគាត់ត្រូវហាត់សងសម្រាប់ថ្ងៃមុនហាត់បន្ធូរហើយនឹងបឺកគេចាំបងអ្នកនរនេះចង់ហាត់បន្ធូរនឹងបឺកអាចហាត់មិនគាត់បានចឹងខ្ញុំធ្វើវីដេអូគាត់អត់អូខេឥឡូវយើងយកមើលសំណួររបស់គាត់វិញហើយសំណួររបស់ខមមិនខ្ញុំសូមបើកមើលសិនហើយអ្នកទាំងគ្នាមិនដែរដែលហាត់រយៈពេលប៉ុន្មានថ្ងៃហ្នឹងពួកមានបងប្អូនមួយចំនួនគាត់ហាត់ជាមួយខ្ញុំដែរនៅតាម Facebook តាមអនឡាញគាត់បើកវីដេអូមើលហាត់ជាមួយគ្នាអញ្ចឹងបើសិនជាមានបញ្ហាអីឆ្ងល់ឬក៏សាច់ដុំរបស់យើងឈឺមិនយើងមិនយើងជួយប្រាប់ខ្ញុំវិញផងព្រោះវាមានដំណោះស្រាយនៅពេលដែលយើងជួបសាច់ដុំតែយើងគួរទៅធ្វើមិនដើម្បីឲ្យសាច់ដុំរបស់យើងអលាហើយឲ្យបានធូរស្បើយជួយមានវិធីសាស្ត្របន្តិចនេះហើយថេបមិនចិត្តឈឺព្រមបាត់ចង្ការមកពីកង្វះចំណីអាហារអញ្ចឹងចំណីអាហារបងអ្នកនេះគឺខ្ញុំបានធ្វើប្រាប់អ្នកបងនេះអញ្ចឹងខ្ញុំត្រូវមានប្រូតេអ៊ីនត្រូវមានចំណីអាហារប្រហែលពេលហាត់ប្រហែលប៉ុន្មានម៉ោងត្រូវមានអីទៅមាននេះធ្វើដូចគ្នាចឹងមកហើយបើដូចគ្នាហើយវានៅតែមានបញ្ហាទៀតអាចឆាប់មិនសួរខ្ញុំបានកុំបារម្ភហើយមានបងប្អូនខ្លះគាត់អត់ហ៊ានឆាប់របស់ខ្ញុំទើបយកមិញមាន3-4នាក់ឆាប់មកអូខេឥឡូវខ្ញុំឆ្លើយនឹងសំណួរសិនព្រោះមានសំណួរដូចជា3-4សំណួរដែរក្នុង YouTube អូខេចំណុចទី1សួរថាបងផឹកផ្អែមផឹករបស់ផ្អែមឬក៏ហូបរបស់ផ្អែមប៉ះពាល់ដល់សាច់ដុំពោះអត់បងដូចជាដុសក្បាលពោះអីចឹងអូខេរឿងរបស់ផ្អែមមួយអត់សូវល្អទេក៏ប៉ុន្តែក្នុងរយៈពេលដែលយើងតឡើងរយៈពេល30ថ្ងៃនេះបងប្អូនអាចញ៉ាំផ្អែមអាចញ៉ាំប្រៃអាចញ៉ាំសាបអាចញ៉ាំអីបានតាមចិត្តគ្រប់យ៉ាងណាក្នុងរយៈពេល30ថ្ងៃនេះដែលយើងធ្វើមួយគ្នានេះហ្នឹងហើយអាចញ៉ាំបានមិនសេរីក៏ប៉ុន្តែនៅពេលដែលយើងតលាក់ហើយគឺផ្ដាច់មុនគេទៅបំផុតគឺស្គរសំបីតែបន្តិចក៏អត់មានដែរផ្ដាច់មុនគេបើណាផ្ដាច់ទេអត់មានជាងឈៀបទេហើយក៏សួរថាអាចប៉ះពាល់ដល់ក្បាលពោះអត់យេបើសិនជារៀងយើងចង់បានយល់ថាចង់បានរៀង fit បើញ៉ាំសង្កលច្រើនញ៉ាំរសជាតិរបស់ផ្អែមច្រើនដូចគូចូលស្ទីងសាមរៃដូចខ្ញុំអញ្ចឹងអត់សូវជាងឈៀបទេឃើញស្បែកតែប៉ុសសាច់ដុំមានក៏ប៉ុន្តែអត់ចេញហេតុអីដោយសារជាតិស្គរទាំងអស់ហ្នឹងវាធ្វើឲ្យយើងហាត់អត់ងាយអស់ខ្លាញ់ហាត់អីវាអត់ងាយជំរុះខ្លាញ់ចោលវាជប់សាច់ជប់ទឹកជប់ខ្លាញ់ទៅនឹងមកអាជាតិស្គរហ្នឹងគឺវាអញ្ចឹងអញ្ចឹងបើយើងចង់ឲ្យសាច់របស់យើង clean សាច់របស់យើងស្អាតមានអេបអីល្អហើយស្អាតរហូតព្យាយាមកាត់បន្ថយស្គរអាចញ៉ាំស្គរតិចបំផុតតាមដែលយើងអាចធ្វើបាន
នឹងបើចង់ឲ្យបានរៀងស្អាតហើយសុទ្ធតែប៉ះពាល់អត់វាអាចប៉ះពាល់តិចតួចវារៀងអត់ស្អាតទេអ្នកដែលញ៉ាំ sugar ច្រើនសាច់អត់ស្អាតទេណាយើងស្បែកយើងខ្ះៗហើយហាត់អត់មានអស់ខ្លាញ់ទេអញ្ចឹងមកពួកខ្ញុំពេលដែលខ្ញុំសមក់ខ្ញុំតោមធំបំផុតគឺស្គរហ្នឹងឯងចង់បាន shape ចង់បានអីហ្នឹងតោមធំបំផុតគឺស្គរហ្នឹងអត់ឲ្យញ៉ាំស្គរទេដាច់ខាតដល់ញ៉ាំទេហើយបន្តទៀតបើយើងចាប់ដើមកាត់បន្ថយប្រៃកាត់ជាតិប្រៃញ៉ាំតែប្រៃញ៉ាំសាបទៅទេថាមន់ធ្រូមន់រសជាតិអីញ៉ាំអញ្ចឹងទៅជូអីញ៉ាំបានទឹកអីញ៉ាំបានធម្មតាអញ្ចឹងខ្ញុំប្រវត្តិនិយាយតិចព្រោះថាវាមានរឿងច្រើនអញ្ចឹងមកថាចាំតទៅវីដេអូតម្លាក់យើងនឹងចាប់ដើមធ្វើអាហ្នឹងយើងនឹង detail ហ្នឹងឲ្យអស់ថ្ងៃទី1យើងធ្វើចេះកាត់បន្ថយ score ចេះជាមួយខ្ញុំកាត់បន្ថយ score មិនខ្ញុំប្រាប់អូខេអញ្ចឹងវាអាចប៉ះពាល់សម្រាប់ជំនួយទី1អូខេចាំបើចង់បានអេបដាច់ល្អព្យាយាមកាត់បន្ថយព្រោះយើងបើចង់បានរាង fit ណាកុំសូវញ៉ាំផ្អែមអត់អីទេអត់បញ្ហាទេវាប៉ះពាល់ដែរមួយទៀតសំណួរទី2ក៏សួរថាបងកំពស់ខ្ញុំគួរចូលជីមអត់ព្រោះខ្ញុំអាយុ14ឆ្នាំកំពស់1.76នឹងកំភ្លេចដាក់គីឡូផងដាក់គីឡូនឹងគោម្ដងដើម្បីឲ្យបងដឹងថាយើងចង់បានមិនចង់បានរីកមិនពីខាងខ្ញុំគួរតែស៊ូមាន3ទី1អាយុកំពស់ជាងមកហើយនឹងគីឡូហើយនឹងគោម្ដងចង់បានរីកមិនកពស់ចូលជីមបានអត់យល់អ្នកចូលជីមអត់មានប្រកាន់កពស់ផងទៀតបើចូលជីមបានកពស់ក៏ចូលជីមបានហើយសម្រាប់អាយុ14ឆ្នាំក៏មិនអីដែរ14ឆ្នាំក្មេងឥឡូវ14ឆ្នាំប៉ុណ្ណឹងហ្នឹងមានតាំងដើមខ្លះថតដូចជ្រូកហ្នឹងយើងគួរទៅចូលជីមទៅជួតាមបន្ទោចសុខគេចូលតាមបន្ទោចទូទីវីដេអូមកធ្វើមិនសិនមិនមកនិយាយរៀបរាប់ឡើងអស់ហើយអញ្ចឹងអត់អីទេអាចចូលជីមបានហើយមែនអនឡាញទៅដល់លើក100គីឡូណាអញ្ចឹងច្រើន2-3គីឡូអត់ចេះលើកត្រង់តែលើបាន10គីឡូហ្នឹងហាក់ចង់មួយខែយើងធ្វើទៅតាមយើងអាចធ្វើបានអញ្ចឹងវាអត់ប៉ះពាល់ទេរឿងជីមមួយអត់ប៉ះពាល់ទេកុំបារម្ភថាជីមមិនចេះថាជីមចោះថាជីមចេះចោះអូខេទីយើងឆ្លើយមួយសំណួរមួយទៀតបងបើយើងហាត់អសំណួរនេះខ្ញុំឆ្លើយឲ្យហើយនឹងឲ្យខ្ញុំជាពាក់សំណួរមួយឡងថាមហើយគាត់សួរខ្ញុំយូរហើយតែខ្ញុំមើលអត់ឃើញមិនដឹងជាម៉េចខ្ញុំសុំរើបន្តិចដោយសារតែខ្ញុំជាពាក់សំណួរគាត់នឹងយូរហើយហើយខ្ញុំភ្លេចឆ្លើយសំណួរគាត់រហូតដល់ឥឡូវអូខេខ្ញុំរកឃើញគាត់សួរថាអរគុណច្រើនបងខ្ញុំមានសំណួរមួយចង់សួរបងខ្ញុំចង់ហាត់យកសាច់ដុំដើមទ្រូងធំលឿនគាត់ចង់បានទ្រូងធំលឿនតើមួយសប្តាហ៍ហាត់ប្រមាណថ្ងៃក្នុងមួយថ្ងៃហាត់ប្រមាណសេតក្នុងមួយសេតហាត់ក្នុងមួយរ៉េបប្រមាណសេតប្រមាណរ៉េបមួយសេតសម្រក់សម្រាប់ប្រសិទ្ធសម្រោគសម្រាប់ប្រមាណនាទីអូខេចង់បានទ្រូងធំលឿនតើមួយសប្តាហ៍មើលយ៉ាយ៉ាមួយសប្តាហ៍លេងម្ដងចង់បានទ្រូងធំលឿនវាអាស្រ័យអ្នកទាំងអស់គ្នាដូចការឆ្លាញ់អញ្ចឹងណាចង់បានទ្រូងធំលឿនយើងហាត់ high protein ហាត់ពី6 rep ដល់12 rep ប្រមាណ set អត់កំណត់ទេគឺអ្នកទាំងអស់មកលេងទ្រូងលេងរួចលើក1លេងលើក6លេងរួចចឹងពី6រ៉េបដល់12រ៉េបគឺលេងធ្ងន់មានន័យថាលេងធ្ងន់មិនខ្មោចក្រើម6រ៉េបឧទាហរណ៍ថា50គីឡូឧទាហរណ៍20គីឡូចុះយើងលេងអត់បាន6រ៉េបទេចឹងអានឹងគីឡូនឹងធ្ងន់ពេកទេទៅបន្ថយវិញចឹងពី6រ៉េបដល់12រ៉េបចឹងអាចលេង6 7 8 9 10ដល់12ទៅបើ12យើងអ្នកទាំងអស់គ្នាលើកដល់13 14នៅគិតថា easy ទៀតត្រូវតែបន្ថែមគីឡូថែមរហូតដល់លើក12លេងរួចឬក៏6លេងរួចអានឹងបានហាត់ហើយហាយពូទូហ្វីហាត់យកសាច់ដុំហើយសម្រាប់40វិនាទីហើយ mindset អត់កំណត់ទេសំខាន់យើងហាត់ឲ្យវាអស់អត់មានថាបើហាត់ទ្រូងឲ្យទៅទ្រូងលើកទ្រូងលេងរួចហ្មងអានឹងមិនអស់
មែនហាត់ទ្រូងឲ្យនៅលេងទ្រូងបានទៀតនឹងជប់លេងអត់ទេអ្នកនេះអាចកំណត់សិតចុះការអាច3សេតទៅអ្នកខ្លះទៅ3សេតទៅអ្នកខ្លះ5សេតបងគាត់អស់អ្នកខ្លះ6សេតបងគាត់អស់តាមកម្លាំងរបស់យើងតាមគីឡូរបស់យើងហើយអ្នកនេះត្រូវគីឡូ maximum អ្នកនេះហាត់សិនអ្នកខ្លះគាត់អត់ដឹងថាគាត់លេងទ្រូងនឹងប្រមាណគីឡូបានលើកលេងរួចយើងអញ្ចឹងយើងត្រូវរើ maximum យើងឃើញមិនថាយើងព្យាយាមរើលេងលេងដេញដេញរហូតដល់យើងរើឃើញទៅថ្ងៃក្រោយយើងនឹងលេងលេងអញ្ចឹងទៀតទៅថត maximum ទ្រូងរបស់ខ្ញុំ50គីឡូអញ្ចឹងថ្ងៃក្រោយខ្ញុំដឹងថា50គីឡូខ្ញុំអាចលេង3 4 5អញ្ចឹងទៅ3សេតអញ្ចឹងទៅចប់ហើយឬក៏បន្ថែម add more គីឡូទៀតមកអញ្ចឹងរបៀបហាត់ high protein ហាត់យកសាច់ដុំចាប់បានសាច់ដុំធំលឿនគឺមួយសប្តាហ៍អាចហាត់2ថ្ងៃឯទៅ2ដងឯទៅ2ដងច្រើនពេកផងនិយាយរួមបើមួយខែបើយើងគិតខែមួយខែ5ដងទៅច្រើនពេកហើយណាអានោះបើយើងចង់បានធ្រូងធ្រូងធំលឿនយើងត្រូវទុកពេលវាសម្រាក់48ម៉ោងដែរកណាយើងអាចទុកពេលវាសម្រាក់យើងចេះតែហាត់ឲ្យចង់បានធំលឿនពេកចេះតែហាត់ហាត់អាលិកសាច់ដុំហើយតែអាលិកសាច់ដុំហើយសមត្ថភាពរបស់ trainer សមត្ថភាពរបស់ពួកខ្ញុំជួយបានទេពាក្យថាអាលិកម៉ាច់ចូល doctor ឲ្យពេទ្យគេរៀន4 10 20 30ឆ្នាំមកគេយល់វានឹងអូខេអញ្ចឹងយើងត្រូវទុកពេលវាសម្រាក់ដែរកាន់តែហាត់ខ្លាំងពេកចង់បានអានឹងខ្លាំងពេកហាត់អានឹងតែដែរណែអាលិកអាលិកឲ្យក្រឹមសាច់ដុំហាត់ហាត់ធំទៀតជាការយើងហាត់ខ្លាំងហើយយើងញ៉ាំដល់ក៏ធំដែរអញ្ចឹងមានរឿងច្រើនទៅទៀតដែលយើងត្រូវគិតអញ្ចឹងសម្រាប់សាច់ដុំទ្រូងអាចរីកមិនថាមួយអាទិត្យមួយខែហាត់រួមឲ្យវាច្រើនជាងគេណាឲ្យវាច្រើនជាងគេជាសពដងថាស្មាយើងមិនត្រូវស្រឡាញ់ទេស្មាយើងល្អហើយឬក៏មិនឲ្យហ្នឹងញឹកជាងគេទៅយើងសរសេរខ្លួនឯងទៅប្រហែលដងក៏បានដែរសម្រាប់ខ្លួនឯងរីកមិនខ្លួនឯងពេលវេលាហាត់របស់ខ្លួនឯងតើខ្លួនឯងហ្នឹងហាត់មួយអាទិត្យហាត់បានប៉ុន្មានថ្ងៃមួយខែហាត់បានប្រហែលដងអញ្ចឹងយើង focus លើទ្រូងមុនគេតែទុកពេលវាសម្រាប់ផងមិនមែនថ្ងៃហ្នឹងហាត់ស្អែកឡើងហាត់ទៀតខាងស្អែកឡើងហាត់ទៀតហាត់ទៀតតែ4 5ដងត្រៀមចូលពេទ្យទៅហើយទៅអូខេអូខេ clear នឹងសំណួរហ្នឹងហើយដូចជាចប់ហើយសម្រាប់សំណួរប្រហែលហ្នឹងហើយមានបងប្អូនមួយចំនួនទៀតគាត់ឆាតសួរនៅក្នុង Facebook ហើយមានអ្នកឆាតមកខ្ញុំយប់មិញ2-3អ្នកដែរគាត់ថាគាត់មិនហ៊ានឆាតមកខ្ញុំទំមទៅដាច់ចិត្ត 3-4 ថ្ងៃអញ្ចឹងបងប្អូនកុំបារម្ភអីពាក់ព័ន្ធរឿងសំណួរពាក់ព័ន្ធរឿងនឹងលំហាត់ប៉ាននឹងសុខភាពខ្ញុំមានពេលជានិចពេលណាក៏ខ្ញុំអាចឆ្លើយបានដល់តែខ្ញុំទៅនេពីបាត់សិស្សបាត់តែខ្ញុំបាត់សិស្សខ្ញុំប្រាប់ផងហើយថាខ្ញុំកំពុងរវល់ហើយកុំពេលដែលខ្ញុំអត់ទាន់បានទីផ្លាយភ្លាមៗកុំអន់សពុនចិត្តអីដោយសារតែខ្ញុំកាន់ផេកដល់ទៅ3ផេករបស់កន្លែងផងផេកខ្លួនឯងផងហើយផេកកន្លែងដល់ទៅ2អញ្ចឹងខ្ញុំមានការងារខ្ញុំត្រូវធ្វើដែរហើយខ្ញុំត្រូវតែបាត់សិស្សរបស់ខ្ញុំតាំងពីម៉ោង3រហូតដល់ម៉ោង9យប់នៅសិស្សផ្ទាល់ខ្លួនរបស់ខ្ញុំនៅសិស្សនៅកន្លែងឲ្យកន្លែងទៀតខ្ញុំបាត់ផ្សេងទៀតអញ្ចឹងវាតែខ្ញុំនៅតែឆ្លៀតបានសម្រាប់បងប្អូនអញ្ចឹងនៅតែមានចំណងអញ្ចឹងកុំបារម្ភកុំខ្លាចអីហើយនេះដូចជាមាន2 3នាក់ដែរនៅឆាសួរកំពុងតែជាពាក់សំណួរគាត់មិនទាន់បានឆ្លើយទេអញ្ចឹងអ្នកនេះអាចសែនរូបសែនអីអញ្ចឹងមកដើម្បីខ្ញុំមើលថាហើយខ្ញុំទៅសិក្សាពីអ្នកនរគ្នាការហាត់របស់អ្នកនរគ្នាមិនខ្មិចការញ៉ាំរបស់អ្នកនរគ្នាហាត់ប្រហែលឆ្នាំហើយហាត់ថេបាត់ហាត់អត់ឡើងសោះហើយចង់ប្រើប្រាស់ប្រូតេអ៊ីនចង់ប្រើប្រាស់អីខ្ញុំអាចជួយរីកមិនឲ្យបានមិនមែនខ្ញុំអ្នកបកកែទេគាត់ថាអូខេខ្ញុំនៅមួយជីមខ្ញុំធ្វើការនៅជីមខ្ញុំស្វែងយល់ពីជីមខ្ញុំចាប់វិជ្ជាជំនាញខ្ញុំទៅរៀនអញ្ចឹងទៅខ្ញុំខ្លួនខ្ញុំអាចឲ្យ advice បានខ្លះមិនមែននៅការនិយាយរបស់ខ្ញុំសិតតែល្អទេខ្ញុំនិយាយតែហ្នឹងអូខេហ្នឹងហើយដូចជាចប់ហើយសម្រាប់សំណួរថ្ងៃនេះដោយសារតែខ្ញុំអត់បានហាត់ទេហើយជាចុងក្រោយដូចជាមានសារតឹងមកដូចជាស្អី Valentine ថ្ងៃនេះប៉ុនសងសារនេះបនសងសាគឺផ្សាយឲ្យ3 4 5អ្នកខ្ញុំទំដឹងថាអូខេឥឡូវសូមនិយាយតិចយើងបនសងសាហ្នឹងព្រោះខ្ញុំមិនទៅនេះទេសូមប្រែប្រាំទៅយុវជនកុំសុបាយភ្លើនជុលខ្លាំងពេកបើសិនជាខ្លួនឯង
ពួកវ័យបឋមវ័យដូចអ្នកទាំងអស់គ្នាក្មេងៗហ្នឹងពួកអីបងក៏ជាអ្នកធ្លាប់ឆ្លងកាត់វ័យហ្នឹងដែរអញ្ចឹងអាចយល់ច្រើនអញ្ចឹងវ័យដែលបងប្អូនកំពុងតែអាយុ13 14ឡើងហ្នឹងទៅបឋមវ័យហ្នឹងគឺវ័យដែលសំខាន់គឺយើងត្រូវខិតខំការរៀនសូត្រកុំភ្លើតភ្លើនកុំសុវ័យខ្លាំងពេកកុំឲ្យគេយកផ្កាមកដើរមកបំផ្លាញអនាគតយើងអស់មួយជីវិតហ្នឹងណាហើយអ្នកខ្លះទៀតគិតខ្លីរហូតដល់ធ្វើសណៈសម្រាប់ខ្លួនសម្រាប់អីគាត់ថាបឋមអវ័យជាវ័យដែលយើងកំពុងតែដុសខាត់ខ្លួនជាវ័យដែលយើងកំពុងតែសាក់លបងរសជាតិអវ័យថ្មីថ្មីហើយយើងចង់ដឹងយើងចង់សាក់យើងចង់ឃើញអញ្ចឹងបងមិនហាមគាត់អ្នកទាំងអស់គ្នាថាត្រូវធ្វើអីទេព្រោះជីវិតរបស់អ្នកទាំងអស់គ្នាគាត់ថាឲ្យ advice ស្ដាប់ពេលខ្លះទៅស្ដាប់ចាស់ចាស់ខ្លះទៅហើយយើងទៅគិតយើងទៅពិចារណាខ្លួនឯងជីវិតរបស់យើងម្នាក់ម្នាក់ខុសៗគ្នារៀងរៀងខ្លួនយើងធ្វើទង្វើអីវាបានមកលើយើងខ្លួននឹងទេពួកអីបងឃើញអញ្ចេះដោយសារតែខ្មែរយើងផ្នត់គំនិតរបស់ប្រជាជនខ្មែរឬក៏បងប្អូនខ្មែរឬក៏បងប្អូនសម័យមុននិយាយចេះនៅស្រុកគេបឋមអវ័យគេខំបង្រៀនគេខំបង្ធ្វើការគេខំបង្ហើលុយដល់ពេលខ្មែរយើងបឋមអវ័យខំបង្ដើរលេងខំបង្សុបាយផឹកស៊ីបនភឿនជុកថ្នាំទៅតាមសាលាឯក្មេងៗខំបង្រៀនទេណាដាំមកគ្រាប់ពូជដែលខ្ជិលច្អុសដាំមកគ្រាប់ពូជដែលអត់សូវល្អដល់ពេលមកឈឹមអវ័យវ័យដែលគេប្រឹងធ្វើការវ័យមានប្រពន្ធវ័យមានកូនត្រូវរកលុយមានគ្រួសារដល់ពេលគេខំប្រឹងរៀនពីក្មេងគេខំប្រឹងធ្វើការគេមាន business គេមានអីអាយុគេ20ជាងគេមាន business ម្នាក់មួយម្នាក់មួយមួយឯងអាយុ25 26នៅធ្វើការគេតុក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 ហើយអត់មានការងារមានវិជ្ជាជីវៈច្បាស់លាស់ពួកឡាយទៅផឹកឡាយទៅស៊ីដើរលេងដល់ពេលចាស់ទៅអត់ការងារធ្វើចាស់ទៅអត់មានលុយចាយចាស់ទៅក្រទៅលហេមហាមទៅបន្ទោសខ្ញុំកើតមកជាកូនក្រខ្ញុំមិនចេះខ្ញុំមិនចុះតាមពិតខ្លួនឯងកាលនៅពីក្មេងអត់ខំបង្រៀនទេអាបឋមអវ័យដូចគ្រាប់ពូជចឹងតែយើងដាំបាំស្វាយយើងយកគ្រាប់ពូជទៅដាក់ក្នុងដីដាំគ្រាប់ពូជផ្លែស្វាយយើងប្រកាសជាបានពេលដែលវាធំឡើងវានឹងបានផ្លែស្វាយមកវិញឯងតែបើអ្នកទាំងគ្នាដាំពូជខ្ជិលអត់រៀនសូត្រដាំពូជដើរលេងដាំពូជពីលីអវ៉ាសាយទុកឆ្នាំដើរលេងដល់ពេលធំឡើងលេងលេងរស់នៅក្នុងបន្ទប់គ្រួសារអ្នកនេះអត់យល់ទេនៅពេលអ្នកនេះរស់នៅក្នុងជាមួយឪពុកម្ដាយអ្នកនេះអត់ដឹងថាសង្គមនៅក្នុងការរស់នៅជាមួយគ្រួសារវាវេទនាប៉ុណ្ណាទេអ្នកនេះបើចង់ដឹងថាអាជីវិតអារសជាតិបែបហ្នឹងវាយ៉ាងណារៀនរស់នៅដល់ខ្លួនឯងកុំពឹងឪពុកកុំពឹងម្ដាយឆ្លៀកខោខ្លួនឯងរើលុយចាយដល់ខ្លួនឯងជិះម៉ូតូដល់ខ្លួនឯងអ្នកនេះនឹងយល់ដល់ខ្លួនឯងតែបើពឹងលុយឪពុកពឹងលុយម្ដាយឪពុកម្ដាយនៅគ្រប់គុំអ្នកនេះគ្មានថ្ងៃយល់អារម្មណ៍មួយហ្នឹងទេណាបើតាចង់យល់អារម្មណ៍មួយហ្នឹងអ្នកនេះត្រូវតែរៀនរស់នៅជីវិតខ្លួនឯងមិនដឹងថាជីវិតរបស់មនុស្សវាមាននៃប៉ុណ្ណាហើយវាលំបាកខ្លាំងប៉ុណ្ណាហើយតែវាយើងធ្វើមិនមែនឪពុកម្ដាយយើងទទួលទេយើងខ្លួនឯងទេអ្នកទទួលពេលដែលយើងពេញវ័យទៅត្រូវការប្រពន្ធយើងអត់មានលុយយើងអត់មានសមត្ថភាពទៅយកប្រពន្ធពេលយើងទៅចងការគេចងបុលគេជាមួយជា2ហើយយើងមានប្រពន្ធមានកូនយើងអត់មានលទ្ធភាពទៅចិញ្ចឹមកូនទៅធ្វើសំណងខ្លះធ្វើសំណងចិញ្ចឹមកូននៅខ្លះធ្វើសន្តិសុខធ្វើអីសុខថាកូនកើតមកគ្នាបានអីរៀននេះបានអីស៊ីហើយដល់ពេលទៅចាស់ឡើងក្រហើយទៅបន្ទប់មកពួកខ្ញុំកើតមកជាកូនអ្នកក្រចុះគេកើតមកជាកូនអ្នកក្រដូចជាយើងដែរហេតុអីបានគេធ្វើមហាសេដ្ឋីបានគូក្បាលដូចគ្នាដៃមាននេះជើងពីរដៃពីរនេះហេតុអីគេធ្វើមហាសេដ្ឋីបានមកពីការគិតរបស់យើងអញ្ចឹងបឋមអវ័យគឺជាវ័យមួយដែលយើងកំពុងតែសិក្សារៀនសូត្រចង់ដឹងរបស់មួយដែលថ្មីចង់ប្លែកហើយយើងទៅគិតពិចារណាឲ្យបានវែងឆ្ងាយហ៊ានធ្វើហ៊ានស៊ីហ៊ានសងបើយើងហ៊ានចង់ធ្វើអីមួយដូចថ្ងៃនេះអញ្ចឹងថ្ងៃបន់សងសាវាច្រើនទេសនាឯងពេញពេញណែណែហើយតែបើយើង
បើយើងហ៊ានធ្វើអញ្ចឹងយើងហ៊ានទទួលខុសត្រូវខ្លួនឯងកុំយកជីវិតខ្លួនឯងពេលតែគេបោកប្រាស់ពេលតែគេអញ្ចេះពេលតែគេចុះយើងទីតើអ្នកឲ្យគេបោកណាហើយទៅជ្រើសរើសជំរើសមួយទៅសម្លាប់ខ្លួនជាងមួយជាងពីរមានច្រើនណាស់ថ្ងៃបន់សង្សារហ្នឹងអញ្ចឹងសូមផ្ដាំគិតឡើងវិញពុកម្ដាយចិញ្ចឹមយើងតាមបន្ទូចលោកដល់ធំទៅបានប្រពន្ធនេះនឹងអស់លុយប្រមាណលានទេម្នាក់ម្នាក់វេទនាណាទៅបានឥឡូវយើងនៅកូនគេតិចតិចយើងធ្វើម៉ែគេតិចតិចយើងធ្វើឪគេតិចតិចយើងធ្វើតាគេបើយើងដឹងរសជាតិហ្នឹងអញ្ចឹងអត់មានន័យចែកទេគាត់ថាប្រដែប្រដាំអញ្ចឹងខំបង្រៀនច្រើនជាងការស្នេហាហ្នឹងទៅហើយមិនឲ្យហាមទេតែគិតពិចារណាខ្លួនឯងហើយជីវិតខ្លួនឯងទេឪពុកម្ដាយជួយបានបងប្អូនណាក៏ជួយបានសាច់ញាតិណាក៏ជួយបានដែរជីវិតយើងគឺរបស់យើងបើយើងជាដើមស្វាយយើងផ្លែផ្លែផ្កាបើយើងស្វាយតែបើយើងដាំផលខ្ជិលច្អូសយើងដាំផលអត់ខំផងហ៊ានសោតថ្ងៃអនាគតអ្នកទាំងគ្នានឹងអត់មានលុយចាយនឹងអត់មានការងារធ្វើច្បាស់លាស់ពេលលាវាសែដល់ឆក់ដល់ផ្លង់វិញទៅអូខេហ្នឹងហើយជាចុងក្រោយអស់ហើយដូចជាអត់មានអីត្រូវនិយាយទៀតទេហើយសូមជម្រាបលាពីថ្ងៃនេះដល់ថ្ងៃនេះខ្ញុំមិនហាត់ទេតែវិចិត្រគាត់ហាត់អញ្ចឹងអ្នកទាំងគ្នាអាចហាត់ជាមួយវិចិត្របានហើយស្អែកខ្ញុំទៅរៀបជីមមួយគេហាត់ដែរអត់ដឹងថាបានហាត់ទាំងអស់ទេឯសារទៅរើជីមពួកយើងអ្នកបើកជីមនេះចាំស្អែកខ្ញុំធ្វើវីដេអូមួយពាក់ព័ន្ធរឿងអ្នក business ពាក់ព័ន្ធរឿងចង់បើកជីមអ្នកណាចង់បើកជីមអាចទាក់ទងពួកខ្ញុំបានអូខេអរគុណចា៎ជម្រាបលា17នាទីហើយច្រើនហើយបាយបាយ